ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាសែនអាសូណាភរិយាលោកសុវណ្ណរិទ្ធីបង្ហោះសាររៀបរាប់ទាំងទឹកភ្នែកក្រោយកូនស្រីសំណប់ចិត្តមានជំងឺមួយនេះតាំងពីកំណើតចាតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេតាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមប្រិយមិត្តកុំភ្លេចចុចនឹងសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាប្រិយមិត្តពុកម៉ែបងប្អូនជាច្រើនបានស្គាល់ជ្រាបច្បាស់ហើយភរិយាលោកសុវណ្ណរិទ្ធីចាយ៉ាងណាមិញកាលពីពេលថ្មីថ្មីនេះបងស្រីទើបតែសម្រាប់កូនស្រីមានមុខមាត់ឈួតគួរឲ្យស្រឡាញ់ណាស់យ៉ាងណាមិញកាលពីពេលថ្មីថ្មីនេះបងស្រីបានបង្ហោះសាររៀបរាប់លើ Facebook ថារាល់ថ្ងៃនេះខ្ញុំមានជំងឺប្រចាំកាយត្រូវលេបថ្នាំដល់ថ្ងៃស្លាប់ទោះបីជាវះកាត់ហើយក៏ដោយនឹងរឿងជាច្រើនដែលបានកាត់ឡើងមកលើខ្ញុំពេលនេះខ្ញុំចង់គិតខ្លីមួយសារមួយសារតែនៅពេលដែលខ្ញុំក្រឡេកមើលមុខកូនស្រីទាំងអស់គឺខ្ញុំតែងតែយំហើយប្រាប់ខ្លួនឯងថាមិនត្រូវធ្វើបែបនេះបើខ្ញុំស្លាប់តើអ្នកណាមកមើលថែរក្សាកូនខ្ញុំជាពិសេសគឺម៉ាក់ប៉ាបងប្អូនដែលស្រឡាញ់ខ្ញុំស្រឡាញ់ដោយបេះដូងនិងចិត្តគ្មានការសម្ដែងទោះបីជាកូនពិបាកប៉ុណ្ណារងទុក្ខខ្លាំងកម្រិតណាអាក្រក់បែបណាក៏គាត់មិនដែលបោះបង់ខ្ញុំនេះហើយជាហេតុផលដែលធ្វើឲ្យខ្ញុំលែងគិតខ្លីទោះបីជាវេទនាប៉ុណ្ណាក៏ខ្ញុំតស៊ូរឹងមាំមិនចុះចាញ់ដើម្បីមនុស្សជាទីស្រឡាញ់ទាំងអស់គ្នាអរគុណម៉ាក់និងប៉ាបងប្អូនដែលតែងតែយកចិត្តទុកដាក់មើលថែខ្ញុំរហូតមកចាកន្តែអាណិតជាងនេះទៅទៀតនៅមុននេះបន្តិចយោងតាម Facebook របស់បងស្រីបានបង្ហោះសារថាម៉ាក់សំទោមកពីម៉ាក់គិតច្រើនពេកទើបបណ្ដាលឲ្យកូនកើតមុនខែម៉ាក់ពិតជាសំទោពិតមែនធ្វើឲ្យកូនត្រូវមញោភ្នែក200តាំងពីកំណើតចាត្រូវមើលភ្នែកម្ដងទៀតខ្លាចពីការទៀតគឺខ្ញុំត្រូវធ្វើចិត្តបែបណាទើបមិនអោយគិតខ្ញុំខ្លាចតែធ្វើចិត្តមិនបានថ្ងៃក្រោយហេតុអីបានជារឿងទាំងអស់នេះធ្លាក់មកលើរូបនាងខ្ញុំចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្្នឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel នាងខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា